OS River Cambodia ឯកទេសជាបាសុភាពសុភ័ក្រនៅដំណភាពនឹងហើយអញ្ចឹងដោយសារយើងសម្បូរទៅបញ្ហាគ្រោះថ្នាក់ចរាចរណ៍បាទអញ្ចឹងហើយបានគ្រាន់តែថ្ងៃទី5បាទគឺថានគរបាលបានរកឃើញយន្តយន្តល្មើសច្បាប់រហូតដល់ទៅ479គ្រឿងបាទហើយនឹងពិន័យបាន362គ្រឿងនៅទូទាំងប្រទេសបាទក្នុងយុទ្ធនាការរឹតបន្តឹងច្បាប់ចរាចរណ៍ទូទាំងប្រទេសសម្រាប់ថ្ងៃទី5ខែឧសភាឆ្នាំ2019កម្លាំងនគរបាលចរាចរណ៍បានត្រួតពិនិត្យយានយន្តចំនួនបាទ1320គ្រឿងរកឃើញរថយន្តល្មើសច្បាប់នោះ479គ្រឿងម៉ូតូ 86% អបរំបាន117គ្រឿងនិងពិន័យបាន362គ្រឿងនេះបើយោងតាមរបាយការណ៍របស់នាយកដ្ឋាននគរបាលចរាចរណ៍និងស្ដាប់ធ្នាប់សាធារណៈនៃអគ្គស្នងការដ្ឋាននគរបាលជាតិបាទបាយការណ៍ដដែលបានបញ្ជាក់ថាការត្រួតពិនិត្យមួកនិងកញ្ចក់នៅថ្ងៃទី5ឧសភាត្រួតពិនិត្យបានចំនួន1508គ្រឿងអបរំបាន105គ្រឿងនិងពិន័យ362គ្រឿងរបាយការណ៍បានបញ្ជាក់ថារយៈពេល5ថ្ងៃចាប់ពីថ្ងៃទី1ដល់ថ្ងៃទី5ឧសភាឆ្នាំ2019នគរបាលត្រួតពិនិត្យយានយន្តបានចំនួន 14,805 គ្រឿងរកឃើញយានយន្តល្មើសច្បាប់នោះ 3,049 គ្រឿងម៉ូតូ 83% ក្នុងនោះអបរំបាន 1,056 គ្រឿងនិងពិន័យបាន 1,693 គ្រឿងបាទអញ្ចឹងបានន័យថាគ្រាន់តែរយៈពេល5ថ្ងៃគឺថារកឃើញយានយន្តល្មើសច្បាប់ក៏ច្រើនហើយពិន័យក៏ច្រើនអញ្ចឹងសំណពរសូមឲ្យម្ចាស់យានយន្តទាំងអស់មេត្តាយានាយករថយន្តរបស់យើងទៅឈីឲ្យបានត្រឹមត្រូវហើយម៉ូតូត្រូវពាក់មួកមានកញ្ចក់ឲ្យបានត្រឹមត្រូវដើម្បីកុំឲ្យនគរបាលចរាចរណ៍គាត់រវល់ហើយបើអស់លោកនៅតែមិនគោរពទៀតគេផាកអញ្ចឹងហើយបាទកុំបន្ទោសគេមកវិញយើងអន់មួយយៀតខ្លួនយើងអើជីកិច្ចមកបុកគេបុកឯងហ៎បាទបាទកិច្ចពីសមត្ថកិច្ចមកបុកគេបុកឯងហ៎បាទរាល់ថ្ងៃគឺហាក់បីដូចយើងមើលឃើញតាមផ្លូវសាធារណៈហ្នឹងគឺអត់ពាក់មួកសុវត្ថិភាពហ្នឹងគឺកាន់តែច្រើនឡើងវិញបាទកញ្ចក់ម៉ូតូគឺអត់ដាក់នឹងច្រើនឡើងវិញដោយសារប្រហែលជាបាទយើងនិយាយណាដោយខ្លីសមត្ថកិច្ចបាទផ្នែកខាងសន្តិសុខចរាចរណ៍គាត់ហើយជាកតកល្វើយមិនដឹងព្រោះថាបើសិនជាធ្វើដូចភ្លៀងរលឹមខ្ញុំជឿថាមិនហ៊ានទេបាទបាទហ្នឹងអញ្ចឹងព្រោះរាល់ថ្ងៃហ្នឹងគឺឃើញជាក់ស្ដែងហ្មងបាទគឺមិនសូវមានពាក់មួកសុវត្ថិភាពទេបាទកញ្ចក់ក៏មិនសូវមានដាក់ដែរឥឡូវហ្នឹងហាក់បីដូចជាដោះទុកវិញហើយបាទហើយសមត្ថកិច្ចខ្លួនឯងមួយចំនួនហ្នឹងគឺជីកពាក់មួកអាកតបបាទកតបរបស់សមត្ថកិច្ចហ្នឹងគឺអត់មានណាថាមកទេព្រោះថាខ្លួនឯងជាគំរូពាក់មួកកតបហ្នឹងគឺដួលបោក្បាលអត់ងាប់ទេគ្រាន់តែអត់ដកដង្ហើមបាទបីក្បាលអត់អត់មានហូរឈាមទេព្រោះឈាមកកតែងាប់បាត់ហើយបាទអញ្ចឹងត្រូវប្រយ័ត្នបាទខ្លួនឯងជាឋានៈដឹកនាំបាទត្រូវមើលថាអ្វីដែលគួរធ្វើអ្វីដែលមិនគួរធ្វើហើយអារឿងច្បាប់ចរាចរណ៍បាទអារឿងផ្លុំជាតិស្រែហ្នឹងយើងគួរតែបន្តឹងឲ្យកាន់តែខ្លាំងបន្តទៀតរាល់ថ្ងៃហ្នឹងគឺស្លាប់ភាគច្រើនហ្នឹងគឺដោយសារស្រាហ្នឹងទៀតហើយបាទហើយខ្ញុំធ្លាប់តាមដានស្ដាប់ជារៀងរាល់ថ្ងៃបាទសមាជិកគាត់ឡើងអីហ្នឹងគឺដឹងថាជាតិសវឹងខ្លាំងបាទហើយរហូតដល់មន្ត្រីនគរបាលខ្លះខ្លួនឯងផងបាទគឺផឹកសវឹងហើយជីទៅដូចកន្លងមកអញ្ចឹងបាទដេញបាញ់គេរហូតដល់ច្បាំងបើហ៎បាទបាទឥឡូវឮថាចូលគុកបានសម្រេចក៏ដល់អសន្នទេណាបាទនៅដេកពេស៊ីពេស៊ីបាទហើយអញ្ចឹងបានថាហើយខ្លួនឯងជាមន្ត្រីបាទហើយដល់តែពេលភ្លេចឬក៏មិនបានរៀនច្បាប់ក៏មិនដឹងដែរបាទយើងអត់យល់ថាគាត់បានរៀនអត់ទេហ្នឹងបាទតែធម្មតាមន្ត្រីរៀនប៉ុន្តែយើងឆ្ងល់ទៀតសាក់4ក្លាសអស់4ក្លាសមិនទៅថាខ្លាយជាប្រធានយុវតាអនុប្រធានយុវតាអនុប្រធានយុវតាបាទតាប់ទៅប្រភពព័ត៌មានបាទដែលថាលោកដាក់គ្រីហ្នឹងគាត់ខ្សែគាត់គាត់បានដែរអាចឹងហើយមុនដំបូងរឿងខ្សែវីដេអូនឹងឯងគំតែប្រព័ន្ធ Facebook ប្រព័ន្ធ online ដាក់ខ្លាំងនេះណាគាត់អីគាត់ទៅពិន័យជាកងកម្លាំងទេណាបាទយើងឆ្ងល់បាទម៉េចបានត្រូវជាពិន័យទៅកងកម្លាំងទៅបាញ់គម្រាមសម្លុតគេទាំងមូលបាញ់បីកញ្ចក់ឡានហ្នឹងមិនត្រូវគេបើត្រូវគេស្លាប់បាត់ហើយអត់ត្រូវគេដែរលើងាប់មួយហើយបាទងាប់មួយហើយងាប់កូនក្នុងផ្ទៃបាទបាទដោយសារឯងការភ័យបាទភ័យបាទអានឹងគេហៅកំញោញគេឲ្យគេភ័យខ្លាចដល់តែពេលគេដើរនៅក្នុងប្រទេសគេថាអូយខ្លាចណាស់ឲ្យតែដើរយប់ប៉ូលីសបាញ់ហើយបាទដល់អញ្ចឹងគេលែងហ៊ានបាញ់គេថាម៉េចគេលែងហ៊ានដើរយប់គេថាម៉េច
ស្រុកខ្មែរអត់មានសុខសន្តិភាពហើយអញ្ចឹងថ្នាក់ដឹកនាំលើគាត់ថាម៉េចអញរំដោះចេញពីជំនាន់ប៉ុលពតរហូតដល់សប្តាហ៍ថ្ងៃហេតុអីបានពួកឯងនៅក្នុងក្រុងធ្វើការងារអញ្ចឹងហើយបន្ទោសណាគេខ្សែខ្ញុំតើបងខ្សែខ្ញុំតើមេបាទនេះបាទខ្សែហ្នឹងអត់បានល្អទេអារឿងខ្សែហ្នឹងបាទគឺអាចធ្វើឲ្យមានបញ្ហាកើតឡើងអញ្ចឹងសូម្បីតែសាក់យោះបាទអត់ត្រូវនឹងកម្រិតនៅកន្លែងការងារផងបាទទទួលបានកម្រិតដល់ធំធេងបាទហើយចេះបានបងប្អូនដែលជាបលិសសមាជិកយោធាមួយចំនួនដែលគាត់ថាសាក់ក្រិននោះគាត់គិតម៉េចបាទគាត់គិតម៉េចចៅចឹងឥឡូវចាប់ដើមតម្លាក់សាក់ទៀតបាទលោកប្រិតតាមពិតទៅលោកនគរបាលព្រមតនដែលគេបាញ់ប្រជាពលរដ្ឋហ្នឹងណាគាត់ប្រកាសជាបានដេកគុកទៅតាមគាត់កំងគុកគាត់កំងណាអត់ទេពេស៊ីគាត់កំងពេស៊ីបាទបាទបើសិនជាអ្នកដតីគឺយកដាក់ប្រៃសហ្នឹងប៉ុន្តែអានេះគុកកំងថ្ងៃគុកកំងគុកកំងបាទអូទំនើបបាទទំនើបបាទអញ្ចឹងក៏នៅនេះវាចិត្តបាទចិត្តបងប្អូនហើយគុកនឹងវាតលីស្រួលលីស្រួលអាចចេញមកហាត់ប្រានងាយឡើងហើយសើអាចដាក់លាប់ជេបានមកកុំហើយចេញហាត់ប្រានហាត់លើប្រានបានទៀតបាទអឺអត់អីទេជួយនៅនឹងជួយមើលលោកអុកញ៉ាក់អឺនេះផងកាធៀងផងបាទបាទហ្នឹងហើយគាត់ជាប់នៅនឹងជាមួយគ្នាមេមេឆ្នាំញៀនបាទបាទខ្ញុំមើលផងហើយមើលចាំដុលរកផងបាទតិចតិចណាលួចបើអីទៀតហ្នឹងគួរតែខ្លាចជាសម្បត្តិរាល់ណាបាទព្រោះអីមេតកែប៉ុណ្ណាណីហ៊ានបើកអនុញ្ញាតប៉ុណ្ណឹងទ្រព្យសម្បត្តិហ្នឹងគឺត្រូវតែខ្លាចជាសម្បត្តិរដ្ឋបាទមិនគួរឯងហើយត្រូវធ្វើអីផ្សេងដើម្បីឲ្យវត្តឧថាមនេះខ្លាចទៅជាមហោស្រពមកទៅហេដើម្បីអីប្រជាពលរដ្ឋគាត់ចំណេញមកអាហ្នឹងចូលទៅជាធនធានរបស់ប្រជាជាតិណាដែលមហោស្រពស្រុកខ្មែរយើងនោះនៅបានយូរទៀតបាទអរគុណលោកយេតាយើងក្នុងព័ត៌មានរបស់យើងយើងគ្រាន់តែចង់និយាយអំពីបាទសារបាននៃរឿងខ្លះហើយកុំឲ្យមនុស្សមន្ត្រីឬក៏កងកម្លាំងដែលអាងអំណាចធ្វើអីទៅពីខុសពីច្បាប់បាទធ្វើត្រូវច្បាប់យើងគោរពទាំងអស់គ្នាបាទធ្វើខុសច្បាប់ធានដំណសាយហើយបាទសំទោសនិយាយត្រង់ត្រង់ចឹងមកបាទគឺឃើញមិនថាចឹងទេបាទជាកញ្ចក់ឆ្លោះបាទហើយក្នុងនោះក៏សូមឲ្យបងប្អូនប្រជាពលរដ្ឋបាទមិនថាអ្នកធំអ្នកតូចទេទាំងអស់គ្នាបាទបើកបងម៉ូតូចាំបាច់ទៅហេកង់ក៏ដោយត្រូវតែពាក់មួកសុវត្ថិភាពបាទពាក់មួកសុវត្ថិភាពដាច់ខាតបើឡើងកាន់ចង្កូតរថយន្តបាទត្រូវតែដាក់ខ្សែក្រវ៉ាត់ការពារបាទព្រោះនេះជាច្បាប់នៃនៃការបើកបងបាទយានយន្តគ្រប់ប្រភេទដែលអ្នកដែលរៀនសូត្រដែលត្រូវតែចេះដឹងនោះគឺឡើងធ្វើការងារអស់ហ្នឹងគឺត្រូវតែចេះច្បាប់អស់ហ្នឹងដើម្បីឲ្យសុវត្ថិភាពខ្លួនឯងនិងអ្នកដទៃបាទហើយនិយាយចំទៅចំពោះរឿងមួយទៀតដែលសំខាន់ក្នុងសង្គមយើងបាទព្រោះអានេះវាធ្វើឲ្យស្ទះនឹងការអភិវឌ្ឍដូចគ្នាគឺបាទគ្រឿងញៀនត្រូវចេះឲ្យឆ្ងាយពីគ្រឿងញៀនបាទនិយាយថាទេចំពោះគ្រឿងញៀនបើយើងប្រើប្រាស់គ្រឿងញៀនជាថ្នាំឆ្កួតធ្វើឲ្យយើងឆ្កួតយើងអត់មានពេលអភិវឌ្ឍប្រទេសជាតិយើងទេអាឡែងតែឆ្កួតជាមួយថ្នាំអាឡែងតែពង្វែងមួយឆ្នាំអាឡៃតរកឆ្នាំមកប្រាសាទចំណាយមនុស្សរាប់សិបនាក់បាទគាត់តែមនុស្សម្នាក់ឈួតឆ្នាំហ្នឹងឧទាហរណ៍ថាឥឡូវចាដល់ពេលគាត់ប្រើឈួតលើសទៅឈួតគាត់ដើរស្រាប់ណោក៏តាមផ្លូវបាទយកដៃលេងប្រដាប់ភេទខ្លួនឯងអីចឹងទៅហ៎ហើយសិតតែកេរខ្មាស់ហើយបើយើងខ្មែរបាទប្រពៃនេះនាមណប់ខ្លាំងអារឿងហ្នឹងបាទកេរខ្មាស់ផងបាទមែនដោយប្រទេសគេចង់ស្លៀកប៊ីគីនីដើរទៅណាក៏បានទីណាត់ទីណៃស្រុកខ្មែរអត់បានទេបាទបាទស្រុកខ្មែរគាត់តែស្លៀកលិចលើលិចក្រុមលហែកអីគុលកលៀនបន្តិចចាប់ដើមរិះគុណឌីលដល់ពូចម្បូលហើយបាទអញ្ចឹងយើងត្រូវគិតថាប្រពៃណីខ្មែរយើងមានទំនៀមទម្លាប់ខ្លាំងណាស់អញ្ចឹងគួរលើកតម្កើងឡើងវិញហើយចំពោះកិច្ចការដែលសំខាន់នោះគឺបាទត្រូវតែកំទេចឲ្យបានផ្នែកខាងគ្រឿងញៀននឹងគឺជាវិធានសាសនានៃការអភិវឌ្ឍខ្លាំងមែនទែនបាទគឺខ្លាំងជាងគេបាទនៅពេលនេះដែរក៏ដល់ពេលវេលាសំប្រកបផងដែរបាទលោកជាតាមានអីវិញជាចុងក្រោយបាទដូចជាអត់អីទេគ្រាន់តែថាចង់ជូនពរទៅដល់បងប្អូនប្រជាពលរដ្ឋរបស់យើងទាំងអស់ឲ្យមានសេចក្តីសុខហើយមុននឹងប្រកបការងារអ្វីត្រូវចេះគិតមុខគិតក្រោយបាទកុំរឿងខុសច្បាប់ក៏ចេះតែធ្វើដែរគឺអត់សមរម្យទេបាទបាទនឹងហើយអញ្ចឹងដោយសារយើងដល់ពេលវេលាកំណត់ហើយខ្ញុំបាទតាពីអ្នករួមនឹងសហការីសូមលំអរកាយសូមគោរពលា